គប់យ៉ាងមកពីខ្ញុំខ្ញុំនេះខកខ្លាំងណាស់ខ្ញុំដឹងរអត់ហ៊ានក្លាហានប្រាប់បាយបានដឹងហឹងនឹងផងមកពីខ្ញុំហើយខ្ញុំជាអ្នកនាំមកធ្វើព្រះបាទជាអ្នកធ្នាក់អេហើយខ្ញុំក៏សន្តោសដែរខ្ញុំប្រាប់ហើយខ្ញុំទៅដឹងគ្រូឬបដូសាលាអីគេនោះកុំហៅទាំងអស់គឺមកពីខ្ញុំដឹងចាស់អូនជឿអត់ទេនេះសំដែងដូចសំសោះអាយនេះមិនចេះយំផងចេះធ្វើយំយំទៅហើយយំមិនមានចិត្តភ្នែកអីផងខ្លះតែចាស់អូនជឿទេមានតែអោនមុខចុះហ្នឹងឯងឃើញទៅដូចយំមែនតើណាចាស់អូនអាណិតយើងដើម្បីឲ្យចាស់អូនជួយយើងបោះឆ្នាំគេពីតែមិនលឺខោនោះហើយតែមើលទឹកមុខរៀងសិនដូចយើងណិតយើងអត់ណាខ្ញុំនឹងអត់លេងហ្គេមហ្នឹងទេតែឯងមិនជឿមកចិត្តភ្នែកចឹងអឺមិនចឹងហេតុអីបានអាចចង់លេងហ្គេមហ្នឹងចឹងហ៎អើយខំខ្ញុំប៉ុណ្ណឹងឯងអាណិតឯងទៀតហ៎នេះយកกระดาษជូតទៅភ្នែកទៅទៅយកមកចិត្តភ្នែកចេះជូតទៅអរគុណច្រើនណាស់ហ៎ហើយដែរឯងទៅត្រូវនឹងស្អីហ្នឹងមើលរលាកភ្លើងនេះកុំប្រាប់ថានេះជាស្នាដៃរបស់ហារីណាអឺមែនទេមែនស្នាដៃរបស់ហារីនេះខ្ញុំដើរប៉ះទីនលាកតាបាច់កហកខ្ញុំម៉េចចាអូនហើយគាត់ថាខ្ញុំមិនដឹងមែននេះគឺជាស្នាដៃរបស់ហារីនច្បាស់អញគិតមើលអញនឹងចំណាត់ថ្នាក់ឯងនេះគេធ្វើបាបឯងនំឡើងហើយអញនឹងចង់នៅចំណាត់ថ្នាក់ឯងរហូតមែនឯងមើលដៃរបស់ឯងអាលីឡើងគូអាណិតអាណិតស្បែកខ្លះទេហើយហើយមើលឯងដូចជាចង់អាចដៃសម្រាប់ខ្លួនអញ្ចឹងឯងណាក្រុមគ្រាចិត្តមកម៉ាសឹកតែធ្វើបែបនេះដាក់ខ្លួនឯងអញ្ចឹងអញគូតែអាណិតខ្លួនឯងខ្លះផងណាឯងលេងហ្គេមនឹងទេណាខ្ញុំសុំគឺខ្ញុំនឹងអត់លេងហ្គេមនឹងទេអឺហាញមិនតែសុំឲ្យ GA ហើយនឹងសឹងយីបោះឆ្នោតឲ្យហាញទៅពួកនឹងណាចិត្តល្អណាពួកគេអត់មានចិត្តចេះអីទេហើយពួកគេថែមតែមកនិយាយរហូតខ្ញុំមុនទៀតហ៎អញច្បាស់អត់ថាពួកនឹងចិត្តល្អពីអ្នកនឹងណាមានមនុស្សល្អទេបើហាញចង់ដឹងថាចរិតវាប៉ិតមិនចេះមកទៅជាមួយនឹងខ្ញុំមកខ្ញុំហាញឲ្យហាញមើលហ្មងអាយីអត់ចេះអីខ្លួនទៀតនាងអត់សុំទោសយើងហើយណាមិនចង់បានសិលេងឆ្នោតពីយើងទៀតពួកឯងមានដឹងអត់អាពេលចេញលេងពួកឯងដែរនៅថ្នាក់អីឲ្យដាយកណាធ្វើបាបយើងហេតុអីថាយើងជាជនរងគ្រោះជំនួសពួកមានចំណាត់ថ្នាក់ឯងហ៎មើលដឹងខ្លួនឯងផងម៉េចធ្វើកោហើយមិនចង់ឲ្យយើងបោះឆ្នោតនៅពួកនឹងឯងទៀតហ៎មានថ្ងៃយីវើយអើយទៅបានឯងសឹងយីកុំតែនិយាយជាមួយនឹងពួកអត់ប្រយោជន៍អញ្ចឹងអីតែយើងទៅវិញទៅខាត់ពេលវេលាយើងឲ្យលើក្រោយអំបានចង់មកសិលេងឆ្នោតពីយើងយកគ្នាថ្ងៃបោះឲ្យពួកមិនអស់ឯងទេទៅឆ្ងាយពីពួកយើងអត់ស្អីបានបាក់តាជាស្ដាប់ហើយនៅធ្វើខុសដាក់ពួកយើងហាក់ចង់សុំទោសពីយើងហើយមកចង់បានសិលេងឆ្នោតទៀតអីកំមេះម៉ែនាងងោយទៅទៅឆ្ងាយទៅក្លិនពួកឯងក្លិនចំណាត់ថាអេះហ្មងមកយាយចាអូនភ្លឺភ្នែកនៅពួកនងអត់បានចិត្តល្អដូចអ្វីដែលហែងគិតទេពួកនងចិត្តខកដូចតែគេដូចតែឯងអញ្ចឹងហើយមួយទៀតត្រូវចាំមិត្តរួមថ្នាក់ឯងអត់ចង់ឲ្យឯងឡើងចំណាត់ថ្នាក់ឯងគឺចង់ឲ្យឯងឡើងចំណាត់ថ្នាក់ឯងរហូតកាន់តែយូរកាន់តែល្អព្រោះអីពេលឯងឡើងចំណាត់ថ្នាក់ឯងទៅពួកគេនឹងមានសុវត្ថិភាពពួកគេនឹងត្រូវទទួលរងការបូលីនោះទេអញ្ចឹងចាអូនណាភ្ញាក់ខ្លួនវិញទៅណាហើយមកលេងហ្គេមនឹងដើម្បីរួចខ្លួនបានទេបើគេចេះស្ដីប៉ុណ្ណឹងហើយតោះយើងទៅវិញទៅកុំនៅស្ដាប់យូរអីអាឡូប៉ាមានការអីមែនស៊ូជីអាយអញជួយទៅយកឯកសារនៅក្នុងបន្ទប់ប៉ាយកមកឲ្យប៉ាដល់ប្រទីតិចមកណាប៉ាអាចទៅបានទេចាចាំបន្តិចប៉ានេះប៉ាឯកសារកូនយកមកឲ្យហើយប៉ាអរគុណណា
និយាយអញ្ចឹងស៊ូជីប៉ាមានការងារនៅទីនេះមួយរយៈទៀតអញ្ចឹងកូនផៅជាអាចបញ្ចប់ការសិក្សានៅសាលាលេខកូនហ៊ីងរងថ្ងៃនឹងបានម្ល៉ោះហើយកូនមិនចាំបាច់ដូរសាលាទៅវិញទៅមកអីនាំឲ្យពិបាកនោះទេណាកូនណាកូនអាចបញ្ចប់សិក្សានៅសាលានឹងហ្មងអឺមកទៅជាចង់វិញខ្ញុំត្រូវនៅហ៊ីងនឹងដល់ចប់ឆ្នាំមកអញ្ចឹងខ្ញុំធ្វើគេបូលីថ្ងៃនឹងចាក់អូនតាណែអត់ឃើញមហៀនទៀតអញ្ចឹងនាងកាត់អីទៀតអីមែនបានតែឃើញមហៀនអញ្ចឹងនាងខ្លាចហារីនតែដឹងហារីនក៏មាននៅអីទៀតហើយគាត់ឆាតែសួរនាងសិនព្រោះថានាងតែម្នាក់គាត់ដែលអាចជួយយើងឲ្យចាក់ចេញពីចំណាត់ថាអេបានណាត្រូវតែម្ងងនាងឲ្យបានម៉េចអានិតគេមែនពួកយើងមិនជួយនាងម្នាក់បន្តិចទៅដើម្បីកុំឲ្យនាងបាក់ចិត្តថាអែមណែណែចាអូនណែខ្ញុំជួយខ្ញុំបន្តិចទៅណែលើមកចេះចាអូនហែងហ៊ានប្រហើនជាមួយនឹងខ្ញុំហ៎ឡើយហែងហប់អានគ្នាជាមួយនឹងស៊ូជីហ៎សាលាហៀនជាកន្លែងសុខសម្រាប់ហែងអញ្ចឹងឯងត្រូវអត់អត់ទេត្រូវអត់ហែងត្រូវតែស្ដាប់តាមខ្ញុំហត់ដងហ៎ហែងស្ដាប់តាមខ្ញុំតែមែនឡើយហែងហ៊ានក្បត់ខ្ញុំអញ្ចឹងកុំធ្វើខ្លួនបែបហ្នឹងចាអូនខ្ញុំមិនចូលចិត្តទេបើហែងចង់បានសុខត្រូវចំណាត់ត្រាអែវិញទៅហើយកែមពីរ៉ាមីតលើក្រោយឯងមិនអាចឡើងចំណាត់ថ្នាក់បាននោះទេស្ដាប់យល់ហេថ្ងៃនេះថ្ងៃហារីនត្រូវសម្ដែងរបាំបាឡេឲ្យគេមើលទូទាំងសាលាហ៎សង្ឃឹមថាពូនៅនេះដែរយ៉ាងហោចខ្ញុំឃើញទៅចុះណា Hello Suji នីមកទីនេះអេឡើងមកចេញលេងសោះបាត់ខ្លួនទៀតហ្មងឯនេះឆ្នាំងដែរពួកខ្ញុំឆ្លាបចេះមកមើលនៅក្នុងបានឡាយបើមិនអញ្ចឹងទេហិញប្រកាសច្រត់ទៀតទេថតមើលនោះមើលក្អាវបលាក់ស្បើមកនេះទៅមកវិញមើលហារឿងសំដែងផងមកចាំខ្ញុំយកកន្ទប់ជួយដើម្បីឲ្យស្អាតជាងនេះបន្តិចទៀតណាកន្ទប់នេះតំប៉ាត់ខ្ញុំហើយកំភ្លើងនេះគ្មានក្របនោះទេណាគ្រាន់តែយើងបាញ់កម្រាមអាយតែប៉ុណ្ណោះអ៊ីមយេរីមអូស៊ូជីតាអញទៅមកពីណានឹងមើលតើដូចមិនសូវស្រួលមិនទេនេះ
ដូចទៅមហត់មកពីដាយ៉ាត់ប៊ូលីឈប់សិនយេរីមខ្ញុំសុំសួរហាញ់មួយតើហាញ់មានដឹងអត់ថាពីណាគេគឺជាអ្នកបង្កើតហ្គេមពីរ៉ាមីតនឹងឡើងនេះហាញ់មិនអត់ដឹងទេហ៎ឡើយនឹងកំពុងទៅរកហារីនមែននេះគុំប្រាប់ថាមកថ្នាក់ហ្នឹងដឹងទាំងអស់ហេះប្រហែលជាពួកគេដឹងហើយហើយពួកគេក៏បានដឹងទៀតថាហារីនណាគឺជាចៅស្រីរបស់អគ្គនាយកក្រុមហ៊ុនបែកយន់គ្រប់ទៀតផងថ្ងៃនេះខ្ញុំហៅលោកទាំងអស់គ្នាមកញ៉ាំបាយជុំគ្នាជាមួយនឹងកូនស្រីរបស់ពួកយើងនេះគឺគ្មានបំណងអីទេខ្ញុំគ្រាន់តែចង់មកបង្កើតទំនាក់ទំនងយើងឲ្យមានភាពស្និទ្ធស្នាលជាងមុនតែប៉ុណ្ណោះណាមួយកូនកូនយើងគឺសិតតែមុតភក្តិគ្នានោះទេណាអញ្ចឹងបើយើងមកញ៉ាំជាមួយគ្នាយប់នេះក៏វាមិនទៅធោះតោះអីដែរដោយនាងគឺពិតជាឆ្លាតហើយឈូតគួរឲ្យស្រឡាញ់មែនតើនៅក្នុងថ្នាក់ហ្នឹងគឺមានតែនាងមួយទេណែយកទៅខ្ញុំឲ្យរបស់ហ្នឹងហ៊ូដេឡេ10នាទីមុនក៏ប៉ុន្តែវាមិនបានសម្រាប់អាយនោតាមពិតទៅលោកគ្រូបន្ទុកថ្នាក់គាត់បារម្ភពីសិស្សនៅក្នុងថ្នាក់យើងដែរតើលោកគ្រូបន្ទុកថ្នាក់គាត់ក៏ធ្លាប់បារម្ភពីចាស់អូនដែរលោកគ្រូបន្ទុកថ្នាក់យកចិត្តទុកដាក់ជាមួយនឹងសិស្សខ្លាំងណាស់បើឯងមានរឿងអីឯងអាចទៅប្តឹងគាត់បានណាគាត់ថាអីយេគាត់នឹងអាចជួយឯងបានទៀតឯងជួយខ្ញុំទៅណាដូចក្លិនចំហាយបោកបោកមិនទេអូនបយល់ជំរាបសួរលោកគ្រូល្អហើយនិយាយអញ្ចឹងស៊ូជីពីថ្ងៃនេះគ្រូវត្តដែរឃើញចាស់អូនមកហៀនអញ្ចឹងនាងមានបញ្ហាអីមែននាងឈឺហ៎ហែងអាចប្រាប់គ្រូបានអត់ពួកអីហែងជាមិត្តនាងណាលោកគ្រូបន្ទុកថ្នាក់ហ៎គាត់ខ្វះពិសេសសិស្សដូចអូនមិនយល់និយាយមែនតើគាត់ថាខ្វះពិចាអូនទៀតក៏ទៅសួរគាត់សិនខាងលោកគាត់អាចជួយយើងអំពីការបូលីងក្នុងថ្នាក់យ៉ាងបានលោកគ្រូខ្ញុំមានរឿងមួយចង់ប្រាប់តែតើតើនៅក្នុងថ្នាក់របស់យើងណាគឺរឿងហ្នឹងគឺខ្ញុំត្រូវបានគេលោកគ្រូជម្រាបលោកគ្រូអ្នកគ្រូនាយកមានការចង់ជួបជាមួយនឹងលោកគ្រូជាបន្ទាន់អូអូខេចង់យើងទៅហើយលោកគ្រូបន្ទុកថ្នាក់នឹងជួយខ្ញុំអត់បើសិនជាអ្នកដែលប្រាំអំពើហង្សាដល់បង្កើតកម្មពីរ៉ាមីតនេះគឺជាចៅស្រីរបស់អគ្គនាយកក្រុមហ៊ុនបែកយ៉ាងគ្រប់ដែលមានសិទ្ធិមកលើសាលានេះសឹងស៊ូជីខ្ញុំមានរឿងមួយចង់ប្រាប់ហែងហែងគួរតែដឹងពួកថៃអ្នកគ្រប់គ្នានៅក្នុងថ្នាក់ក៏គេដឹងអស់ដែរអ្នកដែលប្រឆាំងជាមួយនឹងហ្គេមនេះគឺមានតែម្នាក់គត់តែខ្ញុំអាចប្រាប់ហែងបានទេហែងដូចតែគិតខ្លួនឯងទៅ